ស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាមកតាមដាននៅព័ត៌មានដែលតាក់ទងជាមួយនឹងតារាកូរ៉េចាដែលមានចំណងចេញថាមើលតែសកម្មភាពក៏ដឹងដែរថាសៀវមីនគោរពស្រឡាញ់ TVXQ ដែលជាសិស្សច្បងកម្រិតណាចាវាមិនមែនជាអាត់កំបាំងនោះទេដែលសៀវមីនចាសមាជិកចំណាស់ជាងគេនៅក្នុងក្រុម EHO គឺជាអ្នកគាំទ្រដ៏ធំបំផុតរបស់ក្រុមចម្រៀង TVXQ ចាដែលជាសិស្សច្បងរួមផលិតកម្មរបស់ខ្លួនគូបញ្ជាក់ផងដែរថាសៀវមីនចាក៏ធ្លាប់បានបង្ហើបឲ្យដឹងពីហេតុផលដ៏ធំបំផុតដែលធ្វើឲ្យលោកសម្រាប់ចាត់ចុះកុងត្រាជាមួយនឹង SM Entertainment នោះគឺដោយសារតែផលិតកម្មនេះជាជំរករបស់ TVXQ ចារហូតមកដល់ពេលនេះទៅហើយសេចក្តីគោរពស្រឡាញ់របស់សៀវមីនចំពោះ TVXQ ចានៅតែមិនទាន់សាបរលាបវានៅតែធ្វើឲ្យអ្នកគាំទ្រមានអារម្មណ៍រំភើបរាល់ពេលដែលពួកគេបង្ហាញការគាំទ្រចំពោះគ្នាចាថ្មីថ្មីនេះនៅក្នុងវីដេអូមួយរបស់អ្នករួមក្នុងផលិតកម្ម SM គូលោកចាជេស៊ីមបានបង្ហាញឲ្យអ្នកគាំទ្របានឃើញពីសកម្មភាពដ៏គួរឲ្យស្រឡាញ់ដែលគ្រប់គ្នាចាមិនធ្លាប់បានឃើញរបស់សៀវមីនជាការពិតណាស់នៅក្នុងពេលដែលក្រុមរួមនិងចាអ្នកដែលចូលរួមសម្ដែងជាមួយ TVXQ កំពុងត្រៀមខ្លួនចានៅខាងក្រោយឆាកសៀវមីនក៏ស្រាប់តែបង្ហាញខ្លួននៅទីនោះដែរហើយចូលទៅចាប់ដៃគ្នាជាមួយពួកគេធ្វើឲ្យដូចជាលោកចាធ្វើឲ្យដូចជាលោកជាសមាជិកម្នាក់នៃក្រុមរួមរបស់ TVXQ យ៉ាងដូច្នោះដែរចាមិនត្រឹមតែប៉ុណ្ណោះទេលោកថែមទាំងធ្វើការស្នើសុំទាំងទឹកមុខរីករាយថាសូមឲ្យលោកធ្វើជាអ្នករួមម្នាក់របស់ TVXQ ផងវាពិតជាមិនគួរឲ្យជឿទេថាស៊ីមីនមានក្តីស្រឡាញ់និងការគាំទ្រចាចំពោះសិស្សច្បងរបស់លោកដល់កម្រិតនេះ